សាជឿនពរសូមគោរពជូនសម្តេចអគ្គមហាពញាចក្រីអតិប្រធបណ្ឌិតហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាក្នុងទិវាបុណ្យចូលឆ្នាំថ្មីឆ្នាំសកល2019សម្តេចអគ្គមហាពញាចក្រីជាទីគោរពដ៏ខ្ពង់ខ្ពស់ក្នុងឱកាសដ៏មហានិខតរិទ្ធប្រកបដោយសេចក្តីសោមនស្សរីករាយនៃទិវាចូលឆ្នាំថ្មីឆ្នាំសកល2019តាំងនាមថ្នាក់ដឹកនាំក្រសួងការបរទេសព្រមទាំងនីតិហាននីធានរងនិងពលធានទាំងអស់នៃកងយុទ្ធពលខេមរភូមិន្ទក្នុងនាមខ្ញុំនិងភរិយាសូមជូននៅសព្វសាធុការពោជ័យសិរីមង្គលវិបុលសុខមហាប្រសើរជូនសម្តេចអគ្គមហាពញាចក្រីកតិប្រិបណ្ឌិតសូមទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងកាយមាំមួនខ្លាំងក្លាប្រាជ្ញាឆ្លៀសវៃជួនមីយុយឺនយូរដើម្បីបន្តដឹកនាំរដ្ឋសភាដែលជាស្ថាប័ននីតិបញ្ញត្តិនៃព្រះរាជាណាចក្រកម្ពុជាឲ្យសម្រេចបាននូវលទ្ធផលត្រចះត្រចង់ថ្មីថ្មីថែមទៀតជាថ្មីម្ដងទៀតតាមនាមថ្នាក់ដឹកនាំក្រសួងការបរទេសនិងកងយុទ្ធពលខេមរភូមិន្ទទាំងមូលក្នុងនាមខ្ញុំនិងភរិយាសូមលើកហាត់ប្រណម្យបួងសួងចំពោះគុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមព្រះអង្គតាមជួយបីបាច់ថែរក្សាប្រោះព្រំសពសាធុការពោជ័យជូនសម្ដេចអគ្គមហាពញាចក្រីកតិប្រិបបណ្ឌិតនិងលោកជំទាវព្រមទាំងបុត្រាបត្រីចៅប្រុសចៅស្រីជាទីស្រឡាញ់សូមបានសំប្រកបនូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយរាជធានីភ្នំពេញថ្ងៃទី18ខែធ្នូឆ្នាំ2018អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិសម្តេចវិជ័យសេនាទាបាញ់